ជាបន្តសូមអញ្ជើញអុកញ៉ាកែវមុំប្រធានក្រុមហ៊ុនលីលីចាសសូមគ្រប់អញ្ជើញចាជាបឋមនាងខ្ញុំសូមគោរពគណៈកម្មការទាំងអស់សូមគោរពវាលក្មិនទាំងអស់និងអស់លោកលោកស្រីចាដែលមានវត្តមាននៅក្នុងថ្ងៃនេះការពិតទៅថ្ងៃនេះគឺជាថ្ងៃជាប្រវត្តិសាស្ត្រដែលរដ្ឋាលីឌីនបានរៀបចំនៅវេទិកាស្ត្រីដេញដោលពិភពជាអ្នកដឹកនាំហើយក៏ជាប្រវត្តិសាស្ត្ររបស់នាងខ្ញុំផងដែរដែលចរិតនាងខ្ញុំពីក្មេងមកគឺមិនដែលចេះរៀនក៏មិនចេះចាហើយឆ្លោះគ្នាក៏មិនចេះតិចដេញដោលយកខុសយកត្រូវក៏ខ្ញុំមិនចេះដែរសុខចិត្តឲ្យគេឈ្នះយើងអត់ចង់ចាញ់ឈ្នះជាមួយគេទេប៉ុន្តែនៅក្នុងថ្ងៃនេះគឺឡើងមកធ្វើជាវាគ្មិនតិចដេញដោលពិភពជាអ្នកដឹកនាំចាហើយនាងខ្ញុំសង្ឃឹមថាថ្ងៃនេះនាងខ្ញុំឡើងមកចែករំលែកគឺខ្ញុំមិនមានអីថាយកគេហៅថាទ្រឹស្ដីយកមកនិយាយចែករំលែកទេប៉ុន្តែខ្ញុំយកនៅការអនុវត្តនៃសញ្ញាឃើញរបស់ខ្ញុំយកមកចែករំលែកបងប្អូនក្នុងថ្ងៃនេះចាក្រុមហ៊ុនលីលីបានបង្កើតឡើងនៅក្នុងឆ្នាំ2002ដែលបង្កើតដំបូងនេះគឺនាងខ្ញុំសូម្បីតែថាវិការក៏មិនមានចំណេះចំណាញបទពិសោធន៍ការផលិតនំការប្រើប្រាស់ម៉ាស៊ីនក៏យើងអត់ចេះទាំងអស់ប៉ុន្តែមកដល់សប្តាហ៍ថ្ងៃនេះគឺយើងធ្វើបាននៅអ្វីៗទាំងអស់ដែលយើងគ្មានពីមុនមកអញ្ចឹងមានមកដល់សប្តាហ៍ថ្ងៃនេះហ្នឹងក៏ខ្ញុំមិនមានគិតអីថាវាគួរឲ្យអស្ចារ្យសម្រាប់នាងខ្ញុំដែរយើងគិតថាពីមុនយើងមិនមានអ្វីសោះយើងអាចធ្វើបានប៉ុណ្្នឹងអញ្ចឹងតម្រាំយើងថាបានប៉ុណ្្នឹងហើយតើយើងអាចនឹងមានលទ្ធភាពសក្តានុពលនៃការគិតរបស់យើងនឹងបានដល់ប៉ុណ្្នឹងម៉ានទៀតចាអញ្ចឹងដោយថាហេតុអ្វីបានយើងធ្វើបានដល់ប៉ុណ្្នឹងបានគឺយើងទី1នាងខ្ញុំគឺចង់បំបែកនៅពាក្យដែលចាស់បុរាណគេតែងតែថាស្ត្រីវិលចង្ក្រានមិនជុំចាស្ត្រីជួបគ្នាចេះតែឆ្លោះគ្នាស្ត្រីជួបគ្នាចេះតែនិយាយដើមគ្នាស្ត្រីទន់ខ្សោយធ្វើអីមិនកើតយើងចង់បំបែកនៅពាក្យហ្នឹងចាហើយឈរលើគោលការណ៍នៅធម៌ទាំង6របស់ខ្ញុំគឺគុណធម៌សុជីវធម៌សីលធម៌សច្ចធម៌និងព្រមវិហារធម៌របស់ខ្ញុំហ្នឹងចាដែលយើងបានដឹកនាំក្រុមហ៊ុនលីលីមកដល់សប្តាហ៍នេះគឺនឹងយើងបានដឹកនាំស្ថាប័នរបស់យើងបានជោគជ័យក៏នាងខ្ញុំមានបំណងចង់ពង្រីកនៅសក្តានុពលក្នុងការដឹកនាំស្ថាប័នដតីហើយយើងបាននឹងចូលរួមចំណែកក្នុងការអភិវឌ្ឍដល់សង្គមជាតិយើងផងដែរចាហើយនឹងដោយសារយើងឈរលើគោលការណ៍នៃការធម៌ទាំង5ទាំង6របស់ខ្ញុំនេះគឺយើងធ្វើការដោយការសហការគ្នាគឺយើងមិនបែងចែកឋានៈពោះទៀបមានក្រឬស្រីប្រុសឯងអញ្ចឹងយើងធ្វើការសហការគ្នាកម្រិតអ្នកទៀបបំផុតក៏យើងអាចធ្វើការជាមួយអ្នកដែលមានឋានៈខ្ពស់បំផុតក៏យើងអាចធ្វើការជាមួយបានដែរចាបុរសឬស្ត្រីក៏យើងអាចធ្វើការជាមួយគ្នាបានដោយជោគជ័យផងដែរហើយយើងទទួលយកនៅការភាពខុសគ្នាធម្មជាតិបង្កើតឡើងគឺខុសគ្នាទាំងអស់អញ្ចឹងបើសិនជាធម្មជាតិបង្កើតឡើងมันមានភាពខុសគ្នាពិភពលោកយើងក៏มันមានអ្វីគួរអស្ចារ្យដែរដោយសារបង្កើតធម្មជាតិបង្កើតឲ្យមានភាពខុសគ្នានឹងហើយដែលយើងអាចប្រមូលផ្ដុំនៅភាពខុសគ្នានឹងយើងចេះប្រមូលផ្ដុំយកមកផ្សំគុំវាឡើងមកគឺវាคล้ายទៅជាវត្ថុដ៏អស្ចារ្យមួយដូចយន្តហោះមួយគ្រឿងអញ្ចឹងយើងប្រមូលផ្ដុំនៅវត្ថុដែលខុសគ្នានឹងយកមកផ្គុំគ្នាទៅជាយន្តហោះមួយឃើញរាប់រយរាប់ពាន់តោនដែលអាចហោះនៅលើវេហាដល់យានសង្ហាផងដែរចាអញ្ចឹងយើងទទួលយកនៅភាពខុសគ្នាហើយយើងបើកចិត្តទូលាយក្នុងការធ្វើការមិនប្រកាន់កាលណាតែយើងបើកចិត្តទូលាយយើងទទួលយកយើងគិតនៅអ្វីដែលជាវិជ្ជមានអញ្ចឹងគិតនៅអ្វីជាវិជ្ជមានគឺយើងធ្វើអ្វីឲ្យត្រូវគិតត្រូវធ្វើត្រូវលទ្ធផលក៏ត្រូវលទ្ធផលក៏ល្អបើមិនជាយើងមិនបើកចិត្តឲ្យទូលាយចិត្តយើងចង្អៀតគឺយើងគិតអ្វីតែងតែមើលទៅខាងអវិជ្ជមានជាខ្លាំងតែយើងគិតអវិជ្ជមានគឺតែងតែគិតអ្វីដែលមិនត្រឹមត្រូវដែលខុសអញ្ចឹងការប្រព្រឹត្តរបស់យើងក៏ខុសលទ្ធផលរបស់យើងគឺ
មិនអាចបានល្អទេចា៎ហើយនឹងការដែលយើងធ្វើការដោយការក្តីស្រឡាញ់មេត្តាករុណាសន្តោសដល់គ្រប់គ្នាអាណិតស្រឡាញ់គ្រប់គ្នាដែលធ្វើឲ្យយើងទៅណាមកណាកាលណាយើងមានក្តីស្រឡាញ់ដល់អ្នកទាំងអស់គ្នាមានមេត្តាដល់អ្នកទាំងអស់គ្នាជួយសង្គ្រោះដល់អ្នកដទៃអញ្ចឹងទោះបីយើងទៅណាក៏យើងមានអារម្មណ៍ថាយើងមានសេចក្តីសុខទៅដល់ណាក៏មានអ្នកដែលចាំជួយគ្រប់គ្រងនិងលើកទឹកចិត្តជួយដល់យើងរហូតយើងមានអារម្មណ៍ថាយើងពិតជាមានសេចក្តីសុខនៅក្នុងឆាកជីវិតរបស់យើងហើយស្ត្រីគឺជាធម្មជាតិបង្កើតស្ត្រីឡើងគឺមានសភាវៈទន់ភ្លន់ប៉ុន្តែខ្ញុំមិនមែនខ្ញុំទន់ភ្លន់ខ្ញុំមិនទន់ជ្រាយទេអញ្ចឹងយើងហ៊ានប្រឈមមុខគ្រប់សពបែបយ៉ាងរឿងគ្រប់បែបយ៉ាងដែលយើងកើតឡើងទោះបីមានមាប្រចាញ់ប៉ុណ្ណាក៏ដោយយើងឈរលើគោលការណ៍នៃគុណធម៌ទាំង6របស់យើងហ្នឹងគឺយើងអាចដោះស្រាយបញ្ហាហ្នឹងបានដោយរលូនបានដោយសេចក្តីសុខមិនមានអ្វីដែលមានគំនុំទៅថ្ងៃអនាគតគឺបញ្ចប់រឿងដោយសន្តិវិធីហើយគេនៅតែស្រឡាញ់រាប់អានយើងអញ្ចឹងចា៎ហើយស្ត្រីយើងរឹងតឹងគឺយើងមិនរឹងរូសមិនមានះចាគឺមានភាពរឹងតឹងទោះបីជួបរឿងធំដុំប៉ុណ្ណាក៏ដោយគឺយើងនៅតែរឹងមាំឈរលើគោលចំហឲ្យរឹងមាំគឺយើងមិនអាចដួលបានឡើយចាសូមអរគុណច្រើនតាមបីមោទនភាពតអត់ដងអូ